នៅពេលនេះសមាជិកសភារបស់ប្រទេសអង់គ្លេសកំពុងខ្វែងគំនិតគ្នានៅក្នុងការធ្វើអន្តរាគមន៍យោធាទៅកាន់ប្រទេសសេរីនៅពេលនេះសម្លេងប្រឆាំងនឹងការវិប្រហារយោធាប្រឆាំងទៅនឹងរបបនៅក្នុងប្រទេសសេរីកំពុងតែកើនឡើងនៅក្នុងសភារបស់អង់គ្លេសនៅក្នុងគណៈដែលសមាជិកសភាផ្សេងទៀតកំពុងជ្រើសរើសការរងចាំភស្តុតាងតាក់ទងទៅនឹងការប្រហារវគ្គីមីប្រឆាំងនឹងជនស៊ីវិល ឬក៏ត្រូវក្រោកឈរឡើងជាចំហរដើម្បីធ្វើអន្តរាគមន៍ផ្នែកយោធានៅក្នុងប្រទេសសេរីនោះយោងតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបាននិយាយថាមានសមាជិកសភាចំនួន73នាក់មកពីគណៈបកអភិរក្សនិយមនិងមិនបោះឆ្នោតគ្រប់គ្រងទៅនឹងការធ្វើអន្តរាគមន៍យោធាដែលស្នើឡើងដោយនាយករដ្ឋមន្ត្រីដេវីតខេមរ៉ុនហើយការផ្សាយនេះគឺធ្វើឡើងនៅមុនសភាបើកការជជែកដេញដោលគ្នាទៅលើប្រធានបទរឿងប្រទេសសេរីនោះ ដែលលោកអាន់ដ្រូរ៉ូសិនដែលសមាជិកសភាមកពីគណៈបកអភិរក្សនិងជាសមាជិកនៃគណៈកម្មាធិការការបរទេសបានឲ្យដឹងថាតាមយោបល់របស់លោកលោកគិតថាប្រសិនបើយើងវាប្រហារទៅលើប្រទេសសេរីវានឹងអាចឲ្យយើងមានរឿងរ៉ាវកាន់តែច្រើនថែមទៀតពលគឺយើងបង្កើតបញ្ហាឲ្យកាន់តែធ្ងន់ធ្ងរឡើង សេចក្តីរាយការណ៍ឲ្យដឹងថាភាពមិនទាន់សង្ស័យចេញពីសមាជិក 100 នាក់នៅក្នុងគណៈបកការងារនៅតែកំពុងស្ថិតនៅលើផ្លូវមួយដែលស្ថិតនៅលើចន្លោះរវាងលោកកាមេរ៉ុននិងការអំពាវនាវឲ្យមានការវិប្រហារផ្នែកយោធាប្រឆាំងនឹងប្រទេសសេរី